បាទសួស្តីបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បើកស្ថានីយ៍សាកថ្មរថយន្តអគ្គិសនីបាទបងប្អូនអាចតាក់ទងមកខាងក្រុមហ៊ុនយើងខ្ញុំបានហើយចំពោះការបើកស្ថានីយ៍សាកថ្មរថយន្តអគ្គិសនីនេះគឺមិនបាច់ចំណាយលុយទេបងប្អូនគ្រាន់តែមានទីតាំងដែលអាចផ្ដល់ឲ្យខាងក្រុមហ៊ុនយើងខ្ញុំនឹងចែកជាភាគលាភឲ្យទៅបងប្អូនបាទហើយចំពោះការចំណាយទាំងអស់គឺខាងក្រុមហ៊ុនដែលរ៉ាប់រងទាំងអស់បាទឲ្យទៅថាទីតាំងហ្នឹងអាចអំណោយផល បាទអញ្ចឹងយើងអាចបើកបានហើយចំពោះជាពិសេសហ្នឹងគឺទីធ្លាបងប្អូនទីធ្លាអាចបើកបាន2ទូឬ3ទូចំណតរថយន្ត3ទៅ4ឡានឡើងទៅគឺអាចដាក់បានណាបើ2ឡានហើយលោកបងប្អូនគិតថាបានចំណូលទាបពេកបងប្អូនអាចសេរីបាន3ចំណត3រថយន្តទៅគឺល្អមែនទែនបាទហើយចំពោះការតម្លើងខាងក្រុមហ៊ុនអ្នកចាត់ចែងទាំងអស់មិនថាពុនមិនថាត្រង់ហ្វូភ្លើងគឺខាងក្រុមហ៊ុនអ្នករៀបចំតម្លើងទាំងអស់ ពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់ផងដែរបាទហើយចំពោះបងប្អូនដែលមិនមានពេលវេលាច្រើនបងប្អូនមិនបាច់បារម្ភទេគឺខាងក្រុមហ៊ុនយើងខ្ញុំគឺជាអ្នករៀបចំឡើងឲ្យទាំងអស់គឺប្រើ app អញ្ចឹងបងប្អូនមិនបាច់បារម្ភទេគឺមានការណែនាំបែបនេះបាទបាទហើយចំពោះបងគិតមើលបងប្អូនគិតមើលតើអាចសហការបានគឺខាងក្រុមហ៊ុនចែកជាភាគរយបងប្អូនមិនបាច់បារម្ភទេ ចំពោះការមើលថែទាំគឺខាងក្រុមហ៊ុនជាអ្នកចាត់ចែងទាំងអស់បងប្អូនមិនបារម្ភទេបាទអរគុណច្រើនចំពោះបងប្អូនដែលចាប់អារម្មណ៍ចំបើកស្ថានីយ៍សាកថ្មរថយន្តដោយមិនបាច់ចំណាយទឹកប្រាក់ផ្ដល់តែទីតាំងអរគុណ។